ទទួលការថែរក្សាតតតតមកដល់បច្ចុប្បន្នហ្នឹងហើយយើងទំនុកបំរុងព្រះសង្ឃហ្នឹងគឺទំនុកបំរុងព្រះធម៌ហ្នឹងឯងដើម្បីព្រះធម៌ដែលព្រះសង្ឃបានរក្សាហ្នឹងគង់វង្សឋិតនៅហើយព្រះធម៌ព្រះវិន័យហ្នឹងជាព្រះសាស្តាព្រះសម្មាសម្ពុទ្ធជំនួសព្រះអង្គអញ្ចឹងឈ្មោះតែយើងបានទំនុកបំរុងព្រះសម្មាសម្ពុទ្ធឲ្យគង់ប្រជន់នៅតាមរយៈនៃព្រះធម៌ដែលព្រះអង្គសម្ដែងឲ្យព្រះវិន័យដែលព្រះអង្គបញ្ញត្តិឲ្យដែលព្រះសង្ឃថែរក្សានេះទំនុកបំរុងតែព្រះសង្ឃដើម្បីគង់ប្រជន់នៅឈ្មោះថាយើងបានបូជាព្រះធម៌ផងបូជាព្រះសម្មាសម្ពុទ្ធដូចយើងបានចិញ្ចឹមពុទ្ធអង្គអញ្ចឹងតែយើងមិនមែនពុទ្ធមេដាពុទ្ធបីដាមែនប៉ុន្តែពុទ្ធអង្គគង់ប្រជន់នៅមកបាន2563ហើយនឹងនៅគង់ប្រជន់តទៅទៀតតាមរយៈនៃព្រះធម៌ហ្នឹងអញ្ចឹងយើងកុំឲ្យឱកាសដែលល្អហ្នឹងកន្លងហួសទៅក្តៅក្រហាយស្ដាយក្រោយតែមិនងាយមានពុទ្ធប្រធោប្រសង់ដើម្បីយើងបានទំនុកបំរុងបូជាទេអញ្ចឹងអត្តភាពយើងនេះមួយថ្ងៃហ្នឹងយើងប្រើទៀតដរាបណានៅមានជីវិតយើងមិនមិនទំនុកបំរុងទេយើងទំនុកបំរុងប៉ុន្តែយើងត្រូវមានស្មារតីដោយអសម្មោហៈសម្បជញ្ញៈជានិច្ចកុំឲ្យវង្វេងថានឹងខ្លួនយើងវាទៅជាទំនុកបំរុងខ្លួនយើងហ្នឹងគឺវាបើវាមានខ្លួនយើងមែនទេមានអីវាអត់មានទេវាគ្រាន់តែជាការវង្វេងប្រកាន់ទេវង្វេងហ្មេចវង្វេងហ្នឹងវិញនឹងវាអត់មែនជាខ្លួនយើងប៉ុន្តែសម្គាល់ថាខ្លួនយើងឧទាហរណ៍ដូចបដាចារាពេលឈួតអញ្ចឹងទៅយកដុំឈើមកធ្វើកូនអញ្ចឹងដុំឈើវានៅតែឈើអញ្ចឹងប៉ុន្តែខ្លួនឯងវាវិកលចរិតឈួតវាអត់ទៅជាកូនមែនទេឈើនៅឈើអញ្ចឹងទោះយកមក3ក៏3ឈើវាខាតពេលវេលាបើដូចយើងយកបញ្ញខណ្ឌមកធ្វើខ្លួនយើងអញ្ចឹងវារវល់តែបំរើខណ្ឌហ្នឹងតែបំរើទៅដោយលោភៈហើយឃើញណាវាប្រព្រឹត្តបញ្ញវិរិយទៅលួចទៅប្លន់ទៅដណ្ដើមគេយកមកហើយឃើញណាអាហ្នឹងខាតយើងមានបានប្រើអត្តភាពហ្នឹងដោយទៀនសិលភេវនីដើម្បីរួចផុតចាកទុក្ខចូលកាន់ភ្នួសបុស្សិបបជិតវាចាបាបសពបាបាសអកករណងអីណាយើងអត់បានប្រើទេតែទៅជាបំរើទៅវិញហ្នឹងឃើញណាទៅប្រព្រឹត្តអត្តនីយទានប្រព្រឹត្តកាមេសមិឆាចាមុសាសុរាអីណាគ្រឿងញៀនគ្រឿងសវឹងរសឆ្ងាញ់រសសនុករសសក់រសស្រួលអីណាដើម្បីមកបំរើខណ្ឌហ្នឹងទៅវិញហ្នឹងដោយសារយើងចាប់ប្រកាន់តែខ្លួនយើងអាហ្នឹងគឺទឹកធម្មតកោទាំងតាមពធัวសំដែងហ្នឹងឯងអុបមតកោអ្នកឈួតហ្នឹងអុបមតកៈឈួតហ្នឹងវាមាន8អុបមតកោហ្នឹង1កាមមតកោឈួតព្រោះកាម2កោធម្មតកោទី3មោហមតកោទី4ទិដ្ឋមតកោអស់4បាត់ហើយគ្រាន់តែលោភៈទោសៈមោហៈទិដ្ឋៈហ្នឹងហើយវានៅមានយៈខមតកោឈួតព្រោះអមនុស្សចូលទៀតហើយវានៅមានបតមមតកោឈួតព្រោះឈឺមែនទែនកំរើកប្រមាត់បតមមតកោណាហើយសរមមតកោឈួតព្រោះសុរាគ្រឿងសវណ្ណនឹងទៀតហើយនឹងភ្ជាសនមមតកោឈួតព្រោះសេចក្តីវិនាសដូចបដាចារាអីចឹងទៅនឹងដឹងហើយវិនាសទៅវាវែងទៅអានឹងវាមាន
អមត្តកៈ8នឹងអញ្ចឹងអញ្ចឹងគឺយើងទទួលយកពធัวនឹងមកព្យាបាលអមត្តកៈមុនដំបូងហ្នឹងណាទិដ្ឋមត្តកៈនេះការវង្វេងប្រកាន់ដោយទិដ្ឋិចាប់យកមកធ្វើជាតួខ្លួនយើងអញ្ចឹងអញ្ចឹងគឺយើងត្រូវនឹកទៅដល់ការប្រៀបធៀបដូចជាអត្រតួអតេសកោឬក៏ផាសអាប់អីយើងប្រើសម័យសប្ងៃហ្នឹងបោះហ្នឹងយើងជួលគេមកអញ្ចឹងហ្នឹងឯងគឺវាអត់មានយើងជួលគេមកមកជាខ្លួនយើងវាអត់ទេវាអត់មានអាផាសអាប់ហ្នឹងជាអត្តាតួខ្លួនយើងអីដែលត្រូវមកតម្កល់មកតម្កើងមកប្រកាន់អីអីទេអ្នកដតីជួលទៅក៏វាមិនមែនទៅជាអ្នកដតីអីទៅនោះទេគឺវាមានម្ចាស់របស់គេមានម្ចាស់របស់គេហ្នឹងឯងអារបស់យើងជួលមកក៏នៅតែរបស់គេហ្នឹងយ៉ាងណាមិញអត្តភាពទាំងអស់កើតមកហ្នឹងវាមានម្ចាស់តែមួយហ្នឹងវាមានម្ចាស់ជាមួយតែគ្នាហ្នឹងណាគឺមានបច្ច័យឲ្យកើតឡើងនៅក្នុងវត្តដាក់ហ្នឹងហើយវាមានអនិច្ចំទុក្ខំអនត្តាហ្នឹងវាជាម្ចាស់គឺថាបានដីថាវាអត់មានអត្តាសត្វបុគ្គលណាដីឡែកមកជាម្ចាស់ទេគឺវានៅក្នុងអនត្តាជាមួយតែគ្នាហ្នឹងអញ្ចឹងគឺយើងមានស្មារតីប្រើប្រាស់អ្វីៗទាំងអស់ហ្នឹងឲ្យសម្រេចជាប្រយោជន៍ដោយគុណចាស់យកមកប្រើប្រាស់ទាំងអស់មកនឹងគឺថាមកកោសក់ពុកមាត់ពុកចំការអីសັບគ្រប់កាត់ចកដៃចកជើងអីហើយត្រួតត្រងសម្ពុតកាសាវៈនៅក្នុងព្រះវិន័យបញ្ញត្តិគឺប្រើទាំងអស់ព្រឹត្តទៅដោយសិលដោយសមថៈដោយវិបស្សនាទាំងយប់ទាំងថ្ងៃគឺថារបស់នឹងជួលគេមកប្រើប្រាស់ទៅអញ្ចឹងគឺនៅក្នុងស្មារតីថារបស់ហ្នឹងគឺមិនមែនរបស់យើងទេហ្នឹងឯងបើដូចគុណចាស់ជ្រាបនៅក្នុងព្រះវិន័យគរុភ័ណ្ឌហ្នឹងក៏ប្រៀបបានយ៉ាងទៀតចឹងកត់សាលាព្រះវិហារអីដែលគេវេដល់សង់ហ្នឹងគឺគុណចាស់ប្រើបានតែយោអត់បានទេតេក្រេតាំងអីអីគេវេដល់សង់ហ្នឹងជាគរុភ័ណ្ឌហីប្រើបានប៉ុន្តែវាអត់មានគំនិតគិតថានឹងបោះអញទេហ្នឹងឯងដូចជានៅពេលវេកឋិនអីមានបរិខាកឋិនអីចឹងសង្កសៈទេមៈហើយតួបាទអាហ្នឹងលក្ខុភ័ណ្ឌចែកបានតែដល់តែជើងបាទនិងគ្រួបបាទអាហ្នឹងកិរុភ័ណ្ឌរបស់ហ្នឹងគឺចែកអត់បានទេនឹងឯងចូលក្នុងគរុភ័ណ្ឌគឺចែកក៏មិនឈ្មោះថាចែកមិនឈ្មោះថាចែកបានដូចថារបស់ហ្នឹងនៅជារបស់សង្ឃអត់អាចទៅជារបស់បុគ្គលបានទេលើកលែងតែអត្តនេតានតែម្ដងបើថាលួចអាហ្នឹងជារបស់ខ្លួនឯងហើយប៉ុន្តែវាអត្តនេតានហ្នឹងឯងកាត់ទោសអត្តនេតានទៅតាមតម្លៃនៃវត្ថុហ្នឹងចឹងទៅប៉ុន្តែបើអត់មានចេតនាលួចទេប្រើប្រាស់ចឹងទៅបោះហ្នឹងនៅជារបស់សង្ឃចឹងសំបីអង្គណាជាធំមកចាត់ចែងចែកក៏របស់ហ្នឹងជាភណ្ឌៈទេយៈត្រូវសង់មកឲ្យសង់វិញ
ចែកក៏មិនឈ្មោះថាចែកបានដូចថាវាអត់ទៅជារបស់បុគ្គលទេបើលក្ខុផន់អានឹងចែកបានទៅជារបស់បុគ្គលឲ្យតែចៃវរៈភេជកៈផតតេសកៈលោកចែកទៅតាមនឹងចាំទៅតែគរុផន់អត់ទេអង្គអ្នកចាត់ចែងចែកតាំងនៅក្នុងភាពថាខ្លួនជាធំអ្នកចែកត្រូវអាបត្តិថលចៃទៀតហ្នឹងណាហ្នឹងហើយអញ្ចឹងអានឹងគឺក្នុងព្រះវិន័យអញ្ចឹងខ្ញុំណាក្រានតែលើកមកបញ្ជាក់ថាអ្វីអ្វីដែលយើងមានដូចជាគរុផន់អញ្ចឹងគឺបានន័យថាវាជារបស់ក្នុងលោកវាអត់មានយើងមកចែកគ្នាអីបោះយើងបោះគេអីឲ្យដាច់ទៅអញ្ចឹងបានទេគឺវាជារបស់ក្នុងលោកហ្នឹងបើយើងប្រើប្រាស់ដើម្បីឲ្យសម្រេចប្រយោជន៍បានប្រយោជន៍ហ្នឹងព្រោះវាជាជីវ័ននៃចិត្តក្នុងជីវ័នហ្នឹងវាមានសិលសមាធិបញ្ញាដើម្បីរំលត់ទិដ្ឋិតណ្ហាអាការរលត់កិលេសហ្នឹងគឺព្រះនិព្វានណាទៀតតែរលត់កិលេសទៅវារលត់កម្មដែរដូចសោតាបត្តមៈរំលត់សកាយតិដ្ឋិទៅអាកម្មដែលនាំទៅកម្មបាយភូមិហ្នឹងអត់កើតឡើងអត់មានទេអញ្ចឹងអាកម្មដែលនាំឲ្យមានសុគតិភូមិចាប់ពីជាតិទី8ទៅក៏អស់ហើយអានឹងឯងគឺជានិរោធអរិយសច្ចៈការមិនកើតឡើងនៅវត្តដាក់នឹងកម្មភពឧបបត្តិភពអបាយភូមិហើយនឹងសុគតិភូមិចាប់ពីជាតិទី8ទៅនឹងមិនកើតឡើងនឹងជានិព្វានសម្បត្តិរបស់ព្រះសោតាបាននឹងនឹងឯងដែលជាផលរបស់សោតាបត្តមៈឲ្យសម្រេចនឹងហ្នឹងគឺព្រះនិព្វានហ្នឹងហើយអញ្ចឹងការដែលយើងបានអត្ថភាពជាមនុស្សហ្នឹងយើងប្រើប្រាស់អ្វីអ្វីហ្នឹងហើយបានជាប្រយោជន៍អញ្ចឹងរបស់ហ្នឹងសងទៅលោកនេះវិញទេហ្នឹងគឺក្នុងពិធីបុណ្យដែលយើងចម្រើនជន្មាយុហ្នឹងគឺយើងត្រូវមកជ្រាបថាមួយគ្រាន់តែអាយុវែងហ្នឹងឯងប៉ុន្តែចម្រើនបជន្មមួយទៀតគឺធ្វើឲ្យអាយុជីវិតនឹងចម្រើនទៅដោយចំណេះដឹងនិងគុណធម៌កណាហ្នឹងឯងចំណេះដឹងនិងគុណធម៌ហ្នឹងឯងដែលដោះស្រាយបញ្ហាបានទាំងហ្នឹងឯងវាដូចជាជាតសមរណង្ហោតិសត្វលោកដែលកើតមកហើយត្រូវតែស្លាប់ហ្នឹងឯងជាតោទុក្ខានិបាសតិពន្ធាំងវៈធាំងបរិគលេសំបស្មាជាតឹងនរោជាយេនឹងព្រះចាឡាភិក្ខុណីចឹងប្អូនស្រីព្រះសិរីបុត្រណាប្អូនស្រីព្រះសិរីបុត្រមាន3ព្រះនាងចាឡានឹងស្រីបងគេហើយតែប្អូនព្រះសិរីបុត្រទេបួសសម្រាប់ព្រះរហັດទាំង3ព្រះអង្គនឹងចឹងហើយឆ្លើយតបចំពោះបញ្ហាមេមានចិត្តបាបដែលសួរថានាងមិនពេញចិត្តនឹងអីណាគេថាយើងមិនពេញចិត្តនឹងការកើតបានមានឹងថាណានហើយមកណែនាំភិក្ខុណីនឹងមិនឲ្យពេញចិត្តនឹងការកើតព្រោះអ្នកដែលកើតហើយគេតែងសុបាយបរិភោគកាមគុណណានឹងឯងបានតែនាងប្រាប់ថាព្រោះសត្វកើតមកហើយវាត្រូវស្លាប់តែងជួបប្រទះនៅសេចក្តីទុក្ខទាំងពួងការចងការបៀតបៀនឧបទ្រពផ្សេងផ្សេងប្រហែលដូច្នោះបានជាយើងមិនកប់ចិត្តនឹងការកើតហ្នឹងហើយអ្នកដែលណែនាំយើងហ្នឹងមិនមែនមនុស្សល្ងង់អីណាណីទេពុទ្ធោធម្មមតេសេសេជាតិយាសមតកម្មសពតុខបហានាយៈសោមង្គសច្ចេនិវេសយិពុទ្ធអង្គទ្រង់ប្រកាសសម្ដែងពធោ
ដើម្បីឲ្យមានការប្រព្រឹត្តកន្លងនៅការកើតនឹងលះបង់នៅសេចក្តីទុកវត្តដាក់ទុកនឹងព្រះអង្គតម្កល់យើងឲ្យតាំងនៅក្នុងសច្ចធម៌ហើយអ្នកណាដែលមិនដឹងនៅនិរោធគឺព្រះនិព្វាននឹងទេយេចៈរូបោបគាសត្តាយេចៈអរូបភេគិណោនិរោធំអបជាណន្តាអាក្យន្តារោបណបវន្តិណាទោះជាទៅកើតរូបព្រំក៏ដោយអរូបព្រំក៏ដោយឲ្យតែមិនដឹងនៅនិរោធទេត្រូវត្រឡប់មកកាន់ភពថ្មីទៀតហើយហ្នឹងឯងគឺជាបឋជនណាបើថាជាព្រះរាជបកុលត្រឹមព្រះសោតាបានអីនៅកើតទៀតមែនបើទៅព្រំមលោកលើលើអញ្ចឹងទៅអត់ត្រឡប់មកកម្មកម្មភពវិញទេហើយក៏បរិនិព្វាននៅព្រំជាន់លើទៅដោយពុទ្ធមេត្តាសោតាបត្តផលមែនប៉ុន្តែជាកាយសក្ខីសម្រាប់អរូបឈានតែអញ្ចឹងត្រូវអស់បជនទីឋានតោះសិតទៅត្រូវទៅកើតនៅអរូបព្រំហើយហើយនឹងបរិនិព្វាននៅអរូបព្រំជាន់លើទៅនៅក្នុងជាតិណាដែលសម្រាប់ព្រះរហັດនឹងឯងហ្នឹងដោយសារជាព្រះអរិយបុគ្គលនឹងឯងទៅដោយគុណចាស់គង់នៅក្នុងប្រភ្នូអញ្ចឹងបើថាឯងមិនប្រាថ្នាបួសនៅក្នុងសាសនាព្រះអរិយមេត្រីទៀតទេគឺថាទៅទេវលោកព្រំលោកសម្រាប់មគ្គផលទៅតែម្ដងទៅអានឹងបានតើតើទាំងកំណើតមនុស្សនេះអាចជាកំណើតចុងក្រោយបានហើយអត់ចាំបាច់ហួងហែងអីទេគង់នៅក្រណែដូចផ្ទះសំណាក់អញ្ចឹងទៅមិនខ្វាយខ្វល់រវល់រឿងអីច្រើនទេព្រោះបើត្រូវសគួតលាចាកលោកនឹងទៅសគួតបាត់ទៅហើយប៉ុន្តែឥឡូវនៅបច្ចុប្បន្នអញ្ចឹងព្រឹកនឹងឃើញពលឺព្រះអាទិត្យមួយថ្ងៃទៀតអញ្ចឹងគឺថាជាជោគជ័យត្រង់ដែលថាបានគង់បច្ចុប្បន្ននៅក្នុងថ្ងៃនឹងទៀតអត់មានប្រកែប្រកាន់ហួងហែងអីច្រើនទេគឺថាពេលវេលាមួយថ្ងៃនឹងក៏ប្រព្រឹត្តក្នុងសិលសមាធិបញ្ញានឹងដោយសេចក្តីស្ងប់ស្ងាត់ដោយការលះកាត់ដោយការដាក់ចោលដោយការចោលនៅអ្វីអ្វីក្នុងលោកនឹងដែលជារបស់ជួលគេមកអញ្ចឹងខ្ចីគេមកអញ្ចឹងវាត្រូវសងទៅគេវិញទេប៉ុន្តែថាមិនតាន់ដល់ពេលវេលាសងប្រើប្រាស់ឲ្យបានជាប្រយោជន៍នឹងឯងក្នុងការលះបង់គ្រប់យ៉ាងអញ្ចឹងទៅគឺបានកុសលកម្មថ្នាក់សមថៈក្តីវិបស្សនាក្តីឲ្យបដិសន្ធិក្នុងទេវលោកបើនៅក្នុងកាមាវិជ្ជរៈកុសលណានឹងឯងអាចសម្រេចមគ្គផលនៅពេលចិត្តអស់វិជ្ជាក្នុងចិត្តនឹងក្តីឬក៏ទៅកាន់ទេវលោកគឺណាដែលបដិសន្ធិប្រកបដោយបញ្ញាដែលជាផលរបស់វិបស្សនាធ្វើកិច្ចបដិសន្ធិនឹងគឺឧបបាទិកកំណើតកើតចឹងនោះឆ្លាតទៅឆ្លាតទៅមកអំពីបដិសន្ធិនឹងល្អទេដោយសារមានសិលសមាធិបញ្ញានេះឯងហ្នឹងឯងអាចសម្រាប់មគ្គផលតាន់ពេលវេលាដូចថាយើងវាមានថ្ងៃស្អែកប៉ះសិនបើបាននៅរស់ប៉ុន្តែបើមិនស្អែកទេគឺជាតិមុខប៉ះសិនបើត្រូវអស់ជីវិតរងាចនឹងដោយឧបតវៈហេតុអីចឹងទៅហ្នឹងឯងហើយបដិសន្ធិប្រកបតដោយបញ្ញាជាផលរបស់សមថៈវិបស្សនាហើយបដិសន្ធិក្នុងទេវលោកឧបបាទិកកំណើតព្រឹបពេញរូបពេញរាងណា
ពេញរូបពេញរាងដោយចថាទេពធីតាក៏ពេញកំមុំទៅទេវបុត្រពេញកំឡោះអញ្ចឹងណាអញ្ចឹងដូចជាសម័យពុទ្ធកាលសកទេវរាជមកទូលសួរបញ្ហានៅក្នុងសកបញ្ហាសោតបីដកលេខ17អញ្ចឹងនៅពេលសម្រេចសោតាបត្តផលព្រឹបពុព្វអិនដឹងខ្លួនមុនជាយត់នឹងអត់ចាំបាច់បឋមយាមនៃរាត្រីកន្លងអីទៅទេប្រញាប់មកទាំងប្រលប់មកទាំងណាព្រោះដឹងខ្លួនថាត្រូវជាយត់នឹងនៅអន្តសាលកាហាខាងភ្នំវេទិយកៈខាងជ្រុងអេសានក្រុងរាជគ្រឹះអេសានភ្នំកិច្ចកោតនោះណាមួយនឹងទេវតាច្រើនម៉ឺនអង្គហ្នឹងបញ្ចសិខៈកន្ធពផងសុរិយវជ្ជសាអីអីផងសម្រាប់សោតាបត្តផលជាមួយគ្នានឹងប្រអិនហ្នឹងហើយនៅពេលប្រអិនសម្រាប់សោតាបត្តផលព្រឹបជាយត់ហ្មងទៀតជាយត់នៅលើផែនដីហ្នឹងហើយបដិសន្ធិជាប្រអិនវិញព្រឹបទេវតាដតីទៀតអត់មានអង្គណាដឹងទេអត់មានដឹងថាប្រអិនហ្នឹងកើតមកជាតិទៀតហើយហ្នឹងអត់ដឹងទេមានតែប្រអិនអង្គឯងហើយនឹងព្រះដែលមានពុភៈទេទៀតមិនមានអ្វីជាអាកំបាំងចំពោះព្រះអង្គទេព្រះអង្គទ្រង់ពិចារណាទៅជ្រាបហ្នឹងឯងគឺប្រអិនសម្រាប់សោតាបត្តផលហើយហ្នឹងគឺបានមកជាតិទៀតហើយចឹងហ្នឹងគ្រាន់តែចង់បញ្ជាក់ថាគឺកើតឡើងពេញរូបពេញរាងទៅជាប្រអិនគ្រាន់តែប្រអិនកំឡោះចឹងថាចឹងទៅប្រអិនជាតិមុនហ្នឹងឯងមាននាងសធម្មាអីសនន្ទាសចិត្រាជាសជាតាអីតនាងរោឯណីអីអីអលំពូសាអីទេពធីតាច្រើនហ្នឹងឯងហើយឥឡូវនេះកើតមកជាតិទៀតគឺថាជាប្រអិនកំឡោះព្រឹបភ្លាមជាតិហ្នឹងអញ្ចឹងអត់មាននរណាមើលដឹងបានទេថាពេញរូបពេញរាងភ្លាមអញ្ចឹងទេវបុត្រទេពធីតាបដិសន្ធិគឺអញ្ចឹងហ្នឹងឯងហើយអរគុណបញ្ចសិក្ខាកន្ធពបត្តិនឹងក៏បានរៀបចំអភិសេកជាមួយសរិយវច្ចសាធិតារបស់ព្រះបាទធរដ្ឋស្ដេចកន្ធពនឹងចឹងអភិសេកឲ្យសោយរាជហើយជាភិយាស្វាមីទៀតសរិយវច្ចសានឹងទេពធីតាមានពលឺដោយព្រះអាទិត្យចឹងជាធីតារបស់ស្ដេចកន្ធពតែងតែតាមប្របីដាទៅកម្មឋានតាវតិនកលប្រអិនហ្នឹងកលតែបីដាទៅខ្លួនឯងក៏ទៅលេងសបាយឋានតាវតិនហ្នឹងហើយក៏បានទៅស្នេហាបុត្ររបស់ព្រះមេត្រីរំជ្រៀងសបាយអីចឹងទៅចឹងណាប៉ុន្តែបញ្ចសិក្ខាកន្ធពបុត្រនេះជាកន្ធពទេដូចថាជារះជារះសាមញ្ញនិយាយពីមនុស្សយើងហើយព្រះនាងសរិយវច្ចសាហ្នឹងជាធីតារបស់ព្រះរាជាណាព្រះរាជាធីតាហើយខ្លួនឯងជារះហ្នឹងមានចិត្តស្រឡាញ់ហ្នឹងឯងហើយមិនដឹងត្រូវទៅនិយាយយ៉ាងម៉េចបើខ្លួនឯងជារះហ្នឹងប៉ុន្តែស្រឡាញ់វាចិត្តតែកើនឡើងចឹងទៅចឹងដល់ចឹងបញ្ចសិក្ខាកន្ធពបត្តិនឹង
ពេលមួយក៏ដេញពិនច្រៀងសំឡេងពីរោះច្រៀងហ្នឹងគឺមានចម្រៀងនៅក្នុងសកបញ្ញហសោតហ្នឹងមានស្រាប់ហើយចឹងនៅក្នុងបីដកហ្នឹងបីដកលេខ17ហ្នឹងខាងដើមនៃប្រសោតហ្នឹងបកាថាសរសើរគុណពុទ្ធគុណពធัวគុណប្រសង់សរសើរប្រអិនផងហើយនឹងប្រកបតដោយកាមគុណសរសើររូបរាងរបស់សុរិយវច្ចសាហើយរៀបរាប់អំពីសេចក្តីស្រឡាញ់សេចក្តីស្នេហារបស់ខ្លួននឹងគឺថាព្រះអរិយបុគ្គលបានសម្រេចព្រះនិព្វានគឺថាចូលកម្មផលសមាបត្តិមានព្រះនិព្វានជាអារម្មណ៍នឹងយ៉ាងណាគឺបញ្ចសិក្ខកថុបបុត្រនឹងមានចិត្តស្នេហាមានសុរិយវច្ចសាជាអារម្មណ៍យ៉ាងនោះដែរអញ្ចឹងណារៀបរាប់ពីសេចក្តីស្រឡាញ់របស់ខ្លួនឯងនឹងច្រៀងល្មមតែសុរិយវច្ចសាលឺនឹងចឹងលឺអញ្ចឹងទៅវាទន់ចិត្តរឿងទន់ចិត្តនឹងឯងហើយវាត្រូវរឿងចែសុរិយវច្ចសានឹងពេលមួយទៅឋានតាវតឹងនឹងបានស្ដាប់ធម្មកថាសកទេវរាជពលសរសើរគុណព្រះដ៏មានពភៈមាន8ចំណុចដល់ទៅអញ្ចឹងទៅឧបនិស្ស័យមាននឹកឃើញថាចាំពេលណាបានគាល់ព្រះដ៏មានពភៈហើយហ្នឹងឯងអត់ដែលបានគាល់ព្រះដ៏មានពភៈហ្នឹងណាទេ